ធនាគារជាតិប្រកាសទទួលបដូរក្រដាសប្រាក់ដុល្លារចាស់ឬប្រឡាក់ដោយមិនកាត់ទឹកសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00ធនាគារជាតិនៃកម្ពុជាបានណែនាំដល់គ្រប់គ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុនិងអាជីវករបដូរប្រាក់ទូទាំងប្រទេសកម្ពុជាឲ្យទទួលយកក្រដាសប្រាក់ដុល្លារអាមេរិកចាស់ឬប្រឡាក់ដោយមិនទាមទាររកកម្រៃសេវាកាត់តាក់ពីអតិថិជនរបស់ខ្លួនលើកលែងតែក្រដាសប្រាក់នោះជាក្រដាសប្រាក់ក្លែងក្លាយឬបាត់បង់អត្តសញ្ញាណដែលมันអាចទទួលស្គាល់បានបើតាមសេចក្តីប្រកាសព័ត៌មានស្តីពីការសម្របសម្រួលសារាចរក្រដាសប្រាក់ដុល្លារអាមេរិកនាថ្ងៃទី2ខែសីហាឆ្នាំ2024នេះធ្វើឡើងក្នុងគោលបំណងដើម្បីជួយសម្រួលដល់ប្រជាពលរដ្ឋនិងភ្ញៀវទេសចរបរទេសដែលទូទាត់ជាប្រាក់ដុល្លារអាមេរិកពាក់ព័ន្ធបញ្ហានេះដែរប្រសិនបើគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុនិងអាជីវករបដូរប្រាក់ជួបនឹងករណីក្លែងបន្លំគឺតម្រូវឲ្យដកហូតនៅរាល់ក្រដាស់ប្រាក់ដុល្លារអាមេរិកคล้ายๆទាំងអស់ដោយពុំមានបំណងនឹងបញ្ជូនមកធនាគារជាតិកម្ពុជាធនាគារជាតិកម្ពុជាបានគូបញ្ជាក់ដែរថាធនាគារជាតិមិនមែនជាអាជ្ញាធរបោះពុំនឹងដាក់ឲ្យចរាចរនៅក្រដាស់ប្រាក់ដុល្លារអាមេរិកនោះឡើយហើយក៏មិនមានសិទ្ធិក្នុងការកាត់ដុតក្រដាស់ចាស់ទូករហែកដើម្បីជំនួសដោយក្រដាស់ប្រាក់ថ្មីដោយក្រដាស់ប្រាក់រៀលនោះទេធនាគារជាតិនៃកម្ពុជាត្រូវធ្វើការជាមួយក្រុមហ៊ុនដឹកជញ្ជូននិងបង់សេវាធានារ៉ាប់រងដើម្បីដឹកជញ្ជូនក្រដាស់ប្រាក់ដុល្លារអាមេរិកទាំងនោះតាមរយៈធនាគារដៃគូដែលមានសិទ្ធិផ្ទាល់ឬដោយប្រយោលជាមួយធនាគារកណ្ដាលរួមនៃជាគ្រឹះស្ថានដែលជាអ្នកកំណត់លក្ខណៈវិនិច្ឆ័យលើក្រដាស់ប្រាក់ដែលទទួលបានធនាគារជាតិនៃកម្ពុជាបានអះអាងថាចំពោះការដឹកជញ្ជូនក្រដាស់ប្រាក់ដុល្លារអាមេរិកថ្មីចូលមកកម្ពុជាវិញក៏ត្រូវមានការបង់សេវាដឹកជញ្ជូនធានារ៉ាប់រងនិងកម្រៃជើងសារផ្សេងៗដែលជាបន្ទុករបស់ធនាគារជាតិនៃកម្ពុជាទោះបីមិនមែនជាកាតព្វកិច្ចដែលមានចែងក្នុងច្បាប់ក៏ដោយដើម្បីសម្រួលដល់ការប្រើប្រាស់របស់ប្រជាពលរដ្ឋក្នុងន័យនេះធនាគារជាតិនៃកម្ពុជាក៏បានលើកទឹកចិត្តឲ្យសាធារណជនទាំងអស់ចូលរួមប្រើប្រាស់ប្រាក់រៀលខ្មែរដែលជារូបិយវត្ថុជាតិឲ្យបានកាន់តែច្រើនឡើងដើម្បីរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចជាតិប្រកបដោយភាពធន់ស្របជាមួយនេះធនាគារជាតិនៅកម្ពុជាបានដាក់ឲ្យប្រើប្រាស់នៅប្រព័ន្ធបាគងដែលជាប្រព័ន្ធទូទាត់សងប្រាក់អនុញ្ញាតឲ្យអតិថិជនអាចធ្វើប្រតិបត្តិការទូទាត់ភ្លាមៗជាអេឡិចត្រូនិកនិងឆ្លងគ្រឹះស្ថានជាសមាជិកពិសេសធនាគារជាតិនៅកម្ពុជាក៏បាននឹងកំពុងអភិវឌ្ឍនៅកម្ពុជាទូរស័ព្ទ Mekong Tree App ដើម្បីជាយន្តការសម្រួលដល់ការទូទាត់របស់ភ្ញៀវទេសចរអន្តរជាតិដែលអញ្ជើញមកទស្សនានៅប្រទេសកម្ពុជាយើងផងដែរម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក